ទុព្រះអនុមោទនាការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធក្នុងថ្ងៃក្រុងថ្ងៃវិសាខបូជានេះសូមអនុមោទនាសាធុព្រះសង្ឃថាដល់មានបុណ្យព្រះជន16វស្សាត្រង់សោយរាជជួបព្រះបិតាគ្រប់គ្រងរដ្ឋាកបលផលជាមួយព្រះនាងយសោធរាពឹងភាក្រៃស្រីល្អស្រស់ប្រសាលលើស្រីស្នំទាំងអស់ប្រកបដោយយុសកាលណាស់ណាលោកដល់ព្រះជន់បានគ្រប់គួន25បូនព្រះវស្សារងាទូបីខ្លាលៀកថារហូតល្អប្រាំប្រៃសាធុរហូតកើតនោះពេញត្រង់ចេញបព្វជាដល់ជាតិថ្មីបច្ឆិមបដិបត្តិតាំងពេកក្រៃដើម្បីឲ្យឆាប់បានត្រាស់ដឹងក្រោយពេលត្រង់លះព្រះកិរិយាទុក្ករៈនោះណាត្រង់រំពឹងបច្ឆិមបដិ